ស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាអន្តរជាតិរបស់ God 55 Media។ ក្រុមពួកខៀវ Inter Milan បាទលុតដល់កតែម្ដងបាទដល់ផល4-1ជាមួយនឹងក្រុមបាទដែលទើបាទតែឡើងមកបាទពីក្នុងបាទក្របខ័ណ្ឌបាទអ៊ីតាលីសេរី B គួរបញ្ជាក់ផងដែរថាលេងមកយប់មិញនេះគេថាអត់មានទុកមុខទុកមាត់អីទេបាទដាក់ដោយលទ្ធផល4-1តែម្ដងគួរបញ្ជាក់ផងដែរថា Inter Milan បានយកឈ្នះទៅលើ Cremonese ដល់លទ្ធផល4-1កាលពីយប់មិញតបបញ្ចូលទីដោយ Martinez Boni Dimarco រួមជាមួយនឹង Barella ឯ Camarose បន្ទាប់បញ្ចូលទីដោយ Bonazzoli នៅនាទីទី87។ Inter Milan បន្តការឈ្នះជាប់ជាប់គ្នាដែលធ្វើឲ្យគេហក់ឡើងមកកាន់លេខ4វិញដោយការពីដើមរដូវកាលហ្នឹងធ្វើអត់បានល្អទេបាទចាញ់ពីប្រកួតគឺចាញ់អុយនេះជាមួយនឹង Inter ប៉ុន្តែអាការឈ្នះជាប់ជាប់គ្នានេះធ្វើឲ្យគេតាមតន់បាទជាមួយនឹងពិន្ទុបាទរបស់ក្រុម AC Milan Napoli ជាមួយនឹង Roma មាន12ពិន្ទុដូចគ្នា។យើងជំនឿថាអ៊ីតាលីនៅរដូវកាលនេះប្រកួតប្រជែងខ្ពស់យ៉ាងណាយើងចាំតាមដានទាំងអស់គ្នាបើទោះបីជា Inter Milan តបញ្ចូលទីបានច្រើនបាទ17គ្រាប់លើសក្រុមណាណាទាំងអស់ប៉ុន្តែការលេងរបស់គាត់គឺ6ប្រកួតបាទខណៈពេលនេះព័ត៌មានកីឡាអន្តរជាតិបាទរបស់ God 55 Media ក៏ឈានចូលដល់ទីបញ្ចប់ខ្ញុំបាទសូមអរគុណសូមជម្រាបលា។